ទាំងសាច់បោកទាំងសាច់គោជាប់ខ្លាញ់ទាំងសាច់ផ្អែមអីគឺមកអស់ហើយអ្នកទាំងគ្នានៅកន្លែងនេះហើយសាច់បោកនឹងពិបាករកញ៉ាំណាហើយផុយឆ្ងាញ់ខ្លាំងមែនតើបើថៃចោកតឹងនៅកន្លែងគាត់វិញណាចោកឡើងធូរអ្នកទាំងគ្នាតែមកហ្នឹងអត់ចោលមករឿងនំបញ្ចុកផ្ទាប់ជាមួយនឹងសាច់អាំងសូបទឹកកាពិដាក់ជាមួយគីមឈីហើយឃើញកវីកវាត់ញ៉ាំហតផតហ្នឹងហតផតនៅកន្លែងគាត់នេះមានតម្លៃចាប់28,000ឡើងទៅ30,000ទេធូរថ្លៃមែនតើខ្ញុំនិយាយមែនណានៅកន្លែងនេះមិនធំតែគាត់ប្លាក់សាច់ប្លាក់អីរៀបចំសាច់ធ្វើទឹកស៊ុបអីខ្លួនឯងទេសំបីតាគីមឈីក៏គាត់ធ្វើខ្លួនឯងភ្លាមៗដែរអ្នកទាំងគ្នាគីមឈីនេះធ្វើខ្លួនឯងមកជុំមេងុំរូបមន្តមកពីកូរ៉េតែម្ដងចង់ភៅកូរ៉េពិតៗណាណែគាត់តែគេដាក់លាយគ្រឿងអញ្ចឹងមកគឺថាឈ្ងុយចង់តែយកមកផ្ទាប់ជាមួយសាច់អាំងបាត់ទៅហើយខ្ញុំមកលើកណែឲ្យតែពេលញ៉ាំសាច់អាំងនៅកន្លែងគាត់ទៅគឺអត់ដែរចោលគីមឈីទេដឹងតែយកមកផ្ទាប់ជាមួយនឹងសាច់អាំងដែរហើយព្រោះដោយសារតែគីមឈីរបស់គាត់នឹងឆ្ងាញ់ខ្លាំងមែនតើសឹងតែថាថ្ងៃខ្លះចង់សុំចែកគាត់យកទៅផ្ទះទៀតណាហើយចាំថ្ងៃនេះអត់មាននាំអ្នកទាំងគ្នាមកควีนបីខ្ជូសាខាចោមចៅយើងនឹងឯងថ្ងៃហ្នឹងគឺគាត់មានអាប់ដេតជាឈុត hot pot ទៀតដែលឈុតដំបូងដែលខ្ញុំថតនេះគឺជាឈុតសាច់ជ្រូកនឹងឯងដែលមានតាំងពីឈាមទាប្រហិតមីបន្លែហើយទឹកសុបហើយអ្វីដែលសំខាន់មានសាច់ជ្រូកទៀតហើយលើពីហ្នឹងគេមានឈុតសាច់ឈាមដែលមានដូចគ្នានឹងឯងមានសាច់ឈាមមានឈាមទាមានបន្លែមានមីហើយជាមួយនឹងទឹកសុបពីរមុខដូចគ្នាអញ្ចឹងណាហើយគេមានរហូតដល់3ឈុតឈុតសាច់គោបែបនេះក៏គេមានដែរគេមានបន្លែមានមីឈាមទាហើយនឹងទឹកសុបពីរមុខដូចគ្នាអញ្ចឹងណាតើគ្នាហើយលើពីហ្នឹងទៅទៀតគាត់ក៏មានជាឈុតសាច់អាំងដែរហើយឃើញធៀបធារលើតុកហ្នឹងគឺហៅមកអស់ទេណានេះតែមួយចំនួនដែលហាងគាត់មានទេដូចសាច់សម្រាប់ឈុតសាច់អាំងអញ្ចឹងសាច់គោជាប់ខ្លាញ់សាច់បោកសាច់ផ្អែមអីមកអស់ហើយនិយាយទៅតម្លៃសមរម្យហើយសាច់គោនៅទីនេះគឺសិតតាជាសាច់គោដែលគាត់យកមកនៅក្នុងស្រុកសាច់គោខ្មែរយើងហ្នឹងណាអ្នកទាំងគ្នា 100% ចូលពីឈុតដែលខ្ញុំបង្ហាញហ្នឹងអ្នកទាំងគ្នាអាចហៅជាចានអញ្ចឹងក៏បានដែរទាំងបន្លែទាំងសាច់ហ្នឹងយើងអាចហៅតាម menu របស់គាត់ថែមបានណាមិនមែនមានតែឈុតដែលខ្ញុំបង្ហាញទេណាឥឡូវបន្តពីរបបប្រាប់អ្នកទាំងគ្នាហើយអស់ហើយកុំឲ្យខាតពេលយូរយើងមកដាក់អាំងសាច់អាំងចុកតឹងញ៉ាំដល់អ្នកគ្នាខ្ញុំនិយាយមែននិយាយថាខ្ញុំឆ្ងល់អត់បាត់សោះរឿងថៃចុកតឹងហ្នឹងគេថាគេហៅវាចុកតឹងចុកតឹងតែដល់ពេលចុកមកឡើងធូរខ្ញុំអញ្ចឹងបានខ្ញុំឆ្ងល់ថាម៉េចបានគេហៅចុកតឹងអញ្ចឹងណាបើមិនជឿអ្នកទាំងគ្នាចាំមើលពេលឆ្អិនអ្នកចុកមកឡើងធូរឡើងផុយអត់មានតឹងអីសោះហើយម៉េចបានគេហៅវាចុកតឹងបើណាគេដឹងជួយខមមិន5ទីបន្តពីដាក់សាច់អាំងហើយរងចាំសាច់ឲ្យឆ្អិនហ្នឹងដាក់មលីទឹកជ្រលក់បន្តិចសិនដោយសារតែទឹកជ្រលក់នៅកន្លែងគាត់នេះគឺមានច្រើនមុខខ្លាំងមែនតើមានបែបចិនទឹកជ្រលក់ទឹកតាហ៊ូទឹកថៃកោះកុងយីទៅច្រើនមុខទឹកកាពិទឹកអីក៏គាត់មានដែរហើយដែលល្បីជាងគេបំផុតហ្នឹងគឺទឹកកាពិនឹងឯងមកកន្លែងគាត់អត់បានញ៉ាំទឹកកាពិនៅកន្លែងគាត់ដោយអត់បានមកចឹងព្រោះទឹកកាពិគេឆ្ងាញ់ខ្លាំងមែនតើលាយគ្រឿងលាយអីហើយក៏មកដាក់ស៊ុបបន្តទៀតហើយស៊ុបនេះទឹកស៊ុបគឺពុះហើយអញ្ចឹងយើងដាក់គ្រឿងចូលបន្លែចូលមួយផ្លែទៅគឺឆ្អិននេះអ្នកទាំងគ្នាដាក់ដែរចៅនោះគឺមន់ខ្មៅមកលឹកណាក៏ហៅដែរទៅញ៉ាំ hot pot អត់មានមន់ខ្មៅដូចនេះចឹងដូចខ្វះរសជាតិចាំតតទៅហៅឈាមទាឈាមអីហ្នឹង work មួយ hot pot មករបៀបថាអត់ដាក់ដូចបាត់អីមួយយ៉ាងអញ្ចឹងណានេះបន្ទាប់ពីដាក់ស៊ុបហើយសាច់អាំងយើងក៏បានឆ្អិនបដាបដាដែរចាប់ផ្ដើមប្រែចុះប្រែឡើងបន្តិចទៀតអាចញ៉ាំបានដែរអ្នកទាំងគ្នាហើយបើកលែកមកខាងស៊ុបនេះក៏ពុះជិតឆ្អិនដែរអ្នកទាំងគ្នាចាំឲ្យតែបន្លែរៀងផុយបន្តិចគឺយើងអាចញ៉ាំបានដែរហើយដូចសាច់មួយចំនួនយើងគ្រាន់តែជ្រលក់មកញ៉ាំបានហ្មងនេះឃើញអត់ចោកតឹងគេចោកមកឡើងធូរអត់មានតឹងអីសោះអញ្ចឹងមិនឆ្ងល់ថាម៉េចបានគេហៅថាវាចោកតឹងហើយចោកតឹងនេះហ่าផ្ទាប់ជាមួយនឹងជីស្វាយសូបទឹកកាពិមកនិយាយពីថាជាតិអ្នកទាំងគ្នាអាចផ្ទាប់ជាមួយនឹងសាឡាត់ឬក៏ដាក់គីមឈីអីចូលក៏បានដែរឬក៏មិនអាចញ៉ាំមួយគីមឈីហ្មងព្រោះគីមឈីនៅកន្លែងគាត់ឆ្ងាញ់ខ្លាំងមែនតើសាច់បោកនេះផ្ទាប់ជាមួយនឹងជីស្វាយនឹងមកនិយាយពីថាត្រូវគ្នាហើយជីស្វាយនឹងខ្ញុំទៅតែស្គាល់ទេណាកាមុនញ៉ាំដែរតែមិនដឹងថាគេហៅអីទៅស្គាល់ឈ្មោះពីមកនេះវិញមកឡើងញាប់ដូចគេរាំអញ្ចឹងបានញ៉ាំរបស់ឆ្ងាញ់ព្រោះ
ទាំងខ្ញុំទាំងនាងគឺ favorite ហ្មងសាច់អាំងតាកាពីនៅ Queen BBQ ហ្នឹងអឺតែខ្ញុំនៅទូកក៏នៅតែគ្នាខ្ញុំទៅញ៉ាំកន្លែងគាត់ហ្នឹងមកទឹកផែ3 4ដងកាលមុនថាចុះតែពីផ្ទះមកគឺថាតម្រង់ទៅកន្លែងគាត់ហ្មងទឹកស៊ុបស៊ីឈួនគេនេះវិញគឺខ្ញុំលើកមេដៃឲ្យហ្មងវារបៀបថាដិតប៉ុន្តែអត់ខាងពេករបៀបថាយើងអាចញ៉ាំបានហត់បានមួយឆ្ងាញ់ហ្មងហើយក៏អត់ស្ូវមានខ្លាញ់អីដែរច្រើនពេកដែរថៅរសជាតិសម្រាប់ខ្មែរយើងចូលចិត្តហ្មងគឺអត់ខាងពេកហ៎សាច់វិញខ្ញុំដាក់គ្រប់មុខហ្មងហើយសាច់កន្លែងគាត់នេះធូរៗថ្លៃដែរទេអ្នកទាំងគ្នានិយាយពីថាញ៉ាំទាំងសាច់អាំងញ៉ាំទាំងស៊ុបគឺញ៉ាំអត់ចង់ងើបទេមកតុកនឹងសឹកសថាញ៉ាំចង់អស់ទាំងអស់ហើយលើកណាក៏អាចចោលនំបញ្ចុកផ្ទាប់ជាមួយនឹងសាឡាត់ផ្ទាប់ជាមួយនឹងគីមឈីដាក់ទឹកកាពិញ៉ាំដែរអញ្ចឹងបើសិនជាចង់ទៅញ៉ាំស៊ុបស៊ីឈួនឆ្ងាញ់ឬក៏សាច់អាំងទឹកកាពិឆ្ងាញ់អីកុំភ្លេច Queen B BBQ ទាំងអស់គ្នានិយាយទៅអាចទៅសាខាទូកក៏បានឬក៏ទៅសាខាចំចៅនឹងក៏បានដែរទេអ្នកទាំងគ្នានៅចិត្តណាអាចទៅទៅនឹងបានហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាយបាយអ្នកទាំងគ្នាទាំងសាច់បោកទាំងសាច់គោជាប់ខ្លាញ់ទាំងសាច់ផ្អែមអីគឺមកអស់ហើយអ្នកទាំងគ្នានៅកន្លែងនេះហើយសាច់បោកហ្នឹងពិបាករកញ៉ាំណាហើយផុយឆ្ងាញ់ខ្លាំងមែនតើបើថៃចោកតឹងនៅកន្លែងគាត់វិញណាចោកឡើងធូរអ្នកទាំងគ្នាតែមកហ្នឹងអត់ចោលមករឿងនំបញ្ចុកផ្ទាប់ជាមួយនឹងសាច់អាំងស្រូបតកាពិដាក់ជាមួយគីមឈីហើយឃើញកវីកវត្តញ៉ាំហតផតហ្នឹងហតផតនៅកន្លែងគាត់នេះមានតម្លៃចាប់28,000ឡើងទៅ30,000ទេធូរថ្លៃមែនតើខ្ញុំនិយាយមែនណានៅកន្លែងនេះមិនធំតែគាត់ប្លាក់សាច់ប្លាក់អីរៀបចំសាច់ធ្វើទឹកស៊ុបអីខ្លួនឯងទេសំបីតាគីមឈីក៏គាត់ធ្វើខ្លួនឯងភ្លាមៗដែរអ្នកទាំងគ្នាគីមឈីនេះធ្វើខ្លួនឯងមកជុំមេងុំរូបមន្តមកពីកូរ៉េតែម្ដងចុងភៅកូរ៉េពិតពិតណាណែគាត់តែគេដាក់លាយគ្រឿងអញ្ចឹងមកគឺថាឆ្ងុយចង់តែយកមកផ្ទាប់ជាមួយសាច់អាំងបាត់ទៅហើយខ្ញុំមកលើកណែឲ្យតែពេលញ៉ាំសាច់អាំងនៅកន្លែងគាត់គឺអត់ដែរចោលគីមឈីទេដឹងតែយកមកផ្ទាប់ជាមួយនឹងសាច់អាំងដែរហើយព្រោះដោយសារតាគីមឈីរបស់គាត់នឹងឆ្ងាញ់ខ្លាំងមែនតើសឹងតែថាថ្ងៃខ្លះចង់សុំចែកគាត់យកទៅផ្ទះទៀតណាហើយចាំថ្ងៃនេះអត់មាននាំអ្នកទាំងគ្នាមក Queen BBQ សាខាចោមចៅយើងនឹងឯងថ្ងៃហ្នឹងគឺគាត់មានអាប់ដេតជាឈុត Hot Pot ទៀតដែលឈុតដំបូងដែលខ្ញុំថតនេះគឺជាឈុតសាច់ជ្រូកនឹងឯងដែលមានតាំងពីឈាមទាប្រហិតមីបន្លែហើយទឹកស៊ុបហើយអ្វីដែលសំខាន់មានសាច់ជ្រូកទៀតហើយលើពីហ្នឹងគេមានឈុតសាច់ឈាមដែលមានដូចគ្នានឹងឯងមានសាច់ឈាមមានឈាមទាមានបន្លែមានមីហើយជាមួយនឹងទឹកស៊ុបពីរមុខដូចគ្នាអញ្ចឹងណាហើយគេមានរហូតដល់13ឈុតឈុតសាច់គោបែបនេះក៏គេមានដែរគេមានបន្លែមានមីឈាមទាហើយនឹងទឹកស៊ុបពីរមុខដូចគ្នាអញ្ចឹងណាតែគ្នាហើយលើពីហ្នឹងទៅទៀតគាត់ក៏មានជាឈុតសាច់អាំងដែរហើយឃើញធៀបធារលើតុកហ្នឹងគឺហៅមកអស់ទេណានេះតែមួយចំនួនដែលហាងគាត់មានទេដូចសាច់សម្រាប់ឈុតសាច់អាំងអញ្ចឹងសាច់គោជាប់ខ្លាញ់សាច់បោកសាច់ផ្អែមអីមកអស់ហើយនិយាយទៅតម្លៃសមរម្យហើយសាច់គោនៅទីនេះគឺសិតតាជាសាច់គោដែលគាត់យកមកនៅក្នុងស្រុកសាច់គោខ្មែរយើងហ្នឹងណាអ្នកតោះគ្នា 100% ហ្នឹងពីឈុតដែលខ្ញុំបង្ហាញហ្នឹងអ្នកតោះគ្នាអាចហៅជាចានអញ្ចឹងក៏បានដែរទាំងបន្លែទាំងសាច់ហ្នឹងយើងអាចហៅតាម menu របស់គាត់ថែមបានណាមិនមានតែឈុតដែលខ្ញុំបង្ហាញទេណាឥឡូវបន្តពីហៀបប្រាប់អ្នកតោះគ្នាហើយអស់ហើយកុំឲ្យខាតពេលយូរយើងមកដាក់អាំងសាច់អាំងចុកតឹងញ៉ាំទាំងអស់គ្នាខ្ញុំនិយាយមែននិយាយពីថាខ្ញុំឆ្ងល់អត់បាត់សោះរឿងថៃចុកតឹងហ្នឹងគេថាគេហៅវាចុកតឹងចុកតឹងតែដល់ពេលចុកមកឡើងធូរខ្ញុំអញ្ចឹងបានខ្ញុំឆ្ងល់ថាម៉េចបានគេហៅចុកតឹងអញ្ចឹងណាបើមិនជឿអ្នកតោះគ្នាចាំមើលពេលឆ្អិនចុកមកឡើងធូរឡើងផុយអត់មានតឹងអីសោះហើយម៉េចបានគេហៅវាចុកតឹងបើណាគេដឹងជួយខមមិនប្រាំតិចបន្តពីដាក់សាច់អាំងហើយរងចាំសាច់ឲ្យឆ្អិនហ្នឹងដាក់ម៉ាលីទឹកជ្រលក់បន្តិចសិនដោយសារតែទឹកជ្រលក់នៅកន្លែងគាត់នេះហ่าគឺមានច្រើនមុខខ្លាំងមែនតើមានបែបចិនទឹកជ្រលក់ទឹកតៅហ៊ូទឹកថៃកោះកុងនិយាយទៅច្រើនមុខទឹកកាពិទឹកអីក៏គាត់មានដែរហើយដែលល្បីជាងគេបំផុតហ្នឹងគឺទឹកកាពិនឹងឯងមកកន្លែងគាត់អត់បានញ៉ាំទឹកកាពិនៅកន្លែងគាត់ដូចអត់បានមកចឹងព្រោះទឹកកាពិគេឆ្ងាញ់ខ្លាំងមែនតើលាយគ្រឿងលាយអីហើយក៏មកដាក់ស៊ុបបន្តទៀតហើយស៊ុបនេះទឹកស៊ុបគឺពុះហើយអញ្ចឹងយើងដាក់គ្រឿងចូលបន្លែចូលមួយផ្លែទៅគឺឆ្អិននៃអ្នកទាំងគ្នាដាក់ដែរចៅនោះគឺមន់ខ្មៅមកលឹងណាក៏ហៅដែរទៅញ៉ាំហតផតអត់មានមន់ខ្មៅដូចនេះចឹងដូចខ្វះរសជាតិចាំតតតទៅហៅឈាមទី
ាឈាមអីហ្នឹង work មួយ hot pot មករបៀបថាអត់ដាក់ដូចបាត់អីម្យ៉ាងអញ្ចឹងណានេះបន្ទាប់ពីដាក់ស៊ុបហើយសាច់អាំងយើងក៏បានឆ្អិនបដាបដាដែរចាប់ផ្ដើមប្រែចុះប្រែឡើងបន្តិចទៀតអាចញ៉ាំបានដែរអ្នកទាំងគ្នាហើយបើកលែកមកខាងស៊ុបនេះក៏ពុះចិត្តឆ្អិនដែរអ្នកទាំងគ្នាចាំឲ្យតែបន្លែរៀងផុយបន្តិចគឺយើងអាចញ៉ាំបានដែរហើយដូចសាច់មួយចំនួនយើងគ្រាន់តែជ្រលក់មកញ៉ាំបានហ្មងនេះឃើញអត់ចោកតឹងគេចោកមកឡើងធូរអត់មានតឹងអីសោះអញ្ចឹងមិនឆ្ងល់ថាម៉េចបានគេហៅថាវាចោកតឹងហើយចោកតឹងនេះហាផ្ទាប់ជាមួយនឹងជីស្វាយសូបទឹកកាពិមកនិយាយពីថាជាតិអ្នកទាំងគ្នាអាចផ្ទាប់ជាមួយនឹងសាឡាត់ឬក៏ដាក់គីមឈីអីចូលក៏បានដែរឬក៏មិនអីញ៉ាំមួយគីមឈីមកព្រោះគីមឈីនៅកន្លែងគាត់ឆ្ងាញ់ខ្លាំងមែនតើសាច់បោកនេះផ្ទាប់ជាមួយនឹងជីស្វាយនឹងមកនិយាយពីថាត្រូវគ្នាហើយជីស្វាយនឹងខ្ញុំទៅតែស្គាល់ទេណាកាលមុនញ៉ាំដែរតែមិនដឹងថាគេហៅអីទៅស្គាល់ឈ្មោះពីមកនេះវិញមកឡើងញាប់ដូចគេរាំអញ្ចឹងបានញ៉ាំរបស់ឆ្ងាញ់ព្រោះទាំងខ្ញុំទាំងនាងគឺ favorite ហ្មងសាច់អាំងតាកាពិនៅ Queen BBQ ហ្នឹងតែខ្ញុំនៅទូកក៏នៅតែគ្នាខ្ញុំទៅញ៉ាំកន្លែងគាត់ហ្នឹងមកទឹកផែ 3-4 ដងកាលមុនថាចុះតែពីផ្ទះមកគឺថាតម្រង់ទៅកន្លែងគាត់ហ្មងទឹកស៊ុបស៊ីឈាន់គេនេះវិញគឺខ្ញុំលើកមេដៃឲ្យហ្មងវារបៀបថាដិតប៉ុន្តែអត់ខាងពេករបៀបថាយើងអាចញ៉ាំបានហត់បានមួយឆ្ងាញ់ហ្មងហើយក៏អត់ស្ូវមានខ្លាញ់អីដែរច្រើនពេកដែរថៅរសជាតិសម្រាប់ខ្មែរយើងចុះចិត្តហ្មងគឺអត់ហាងពេកសាច់វិញខ្ញុំដាក់គ្រប់មុខហ្មងហើយសាច់កន្លែងគាត់នេះធូរធូរថ្លៃដែរទេអ្នកទាំងគ្នានិយាយពីថាញ៉ាំទាំងសាច់អាំងញ៉ាំទាំងស៊ុបគឺញ៉ាំអត់ចង់ងើបទេមកតុកនឹងសឹកសន្ធាញ៉ាំចង់អស់ទាំងអស់ហើយលើកណាក៏អាចដែរចៅនំបញ្ចុកផ្ទាប់ជាមួយនឹងសាឡាត់ផ្ទាប់ជាមួយនឹងគីមឈីដាក់ទឹកកាពិញ៉ាំដែរអញ្ចឹងបើសិនជាចង់ទៅញ៉ាំស៊ុបស៊ីឈាន់ឆ្ងាញ់ឬក៏សាច់អាំងទឹកកាពិឆ្ងាញ់អីកុំភ្លេច Queen B BBQ ទាំងអស់គ្នានិយាយទៅអាចទៅសាខាទូកក៏បានឬក៏ទៅសាខាចំចៅនឹងក៏បានដែរទាំងអ្នកទាំងគ្នានៅចិត្តតាអាចទៅទៅនឹងបានហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាយបាយអ្នកទាំងគ្នា